ចាជួបគ្នាសាកិច្ចថ្មីម្ដងទៀតហើយចាថ្ងៃនេះយើងមករៀនអំពីកណ្ដាប់វិជ្ជាចាបាទនៅក្នុងថ្ងៃនេះគឺកត់ទងនៃការបង្កើតចំណោទចាអញ្ចឹងកូនៗទាំងអស់គ្នាក៏សាស្ត្រសាស្ត្រទាំងអស់គ្នាប្រកបជាខ្លះធ្លាប់ដឹងមែនទេអំពីការបង្កើតចំណោទហើយក៏ខ្លះទៀតក៏មិនតាន់ធ្លាប់បានរៀនដែរមែនទេអូខេអញ្ចឹងនៅថ្ងៃនេះយើងមកចេះអំពីវិធីនៃការបង្កើតចំណោទ អញ្ចឹងយើងមើលដើម្បីបង្កើតចំណោទបានគឺយើងត្រូវមកធានឬក៏លេខដែលគេឲ្យសិនអូខេតើវាគឺជាប្រមាណវិធីគេបូកឬក៏ដកឬក៏គុណឬក៏ចែកណាអញ្ចឹងយើងត្រូវស្គាល់ច្បាស់សិនអូខេអញ្ចឹងយើងមកប្រមាណវិធីនេះគឺជាប្រមាណវិធីបូកមែនទេចាអញ្ចឹងដើម្បីបង្កើតចំណោទដែលលេខនេះគឺជាលេខចំនួនកូនបូកចំនួនចំនួនទុស្ភាតើយើងបង្កើតវាយ៉ាងម៉េចអូខេ យើងឧទាហរណ៍ថាលេខនេះ2បូក6នឹង2.5អូខេដើម្បីបង្កើតចំណោទបានឧទាហរណ៍ថាអូខេម្ដាយខ្ញុំទិញស្ពៃ2គីឡូក្រាមចាហើយគាត់បានទិញត្រសក់2.5គីឡូក្រាមចាតើគាត់ទិញបន្លែទាំង2សរុបប៉ុន្មានគីឡូក្រាមអូខេយល់ទេ ពីប្រមាណវិធីនេះអូខេអញ្ចឹងគាត់ទិញស្ពៃផងចាទិញស្ពៃ2គីឡូក្រាមហើយគាត់ទិញត្រសក់2.5គីឡូក្រាមចាអញ្ចឹងសរុបចូលគ្នាទម្ងន់ពីរនឹងសរុបចូលគ្នាប៉ុន្មានអូខេអញ្ចឹងវិធីនៃការបង្កើតចំណោទគឺមិនមែនជាការដោះស្រាយចំណោទទេគឺជាការចោទចោទសួរឬក៏ការបង្កើតជាប្រធានចំណោទមួយយ៉ាងអូខេអញ្ចឹងយើងមកមួយទៀតចាដល់15បូកជាមួយនឹង13ចុច8ជំនួន4បូកជំនួនជំនួនទៅស្ភីចាអូខេអញ្ចឹងឧទាហរណ៍ថាខ្ញុំចាខ្ញុំមានទម្ងន់15គីឡូក្រាមចាប្អូនស្រីរបស់ខ្ញុំទម្ងន់13.7គីឡូក្រាមតើខ្ញុំនិងប្អូនស្រីរបស់ខ្ញុំមានទម្ងន់សរុបប៉ុន្មានគីឡូក្រាមអូខេអញ្ចឹង អូខេជាការងារមែនទែនក្នុងការបង្កើតចំណោទមែនទេពេលដែលយើងដឹងអំពីអូខេយើងដឹងថាវាប្រមាណវិធីអីគេអញ្ចឹងវាស្រួលក្នុងការបង្កើតចំណោទមែនទេអូខេអញ្ចឹងអរគុណសម្រាប់ការតាមដានទស្សនានេះជម្រាបលា